គោរពជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាបាទមានទូរស័ព្ទខូចបែកបាក់ដូចក្នុងវីដេអូនេះបាទកុំភ្លេចបាទផានីសេវាកម្មជួសជុលទូរស័ព្ទដៃគ្រប់ប្រភេទបាទផ្នែកម៉ាស៊ីនក៏ធ្វើគ្រឿងបន្លាស់ក៏ធ្វើដែរបាទចង់បានគ្រឿងស៊ីនបាទចង់បានគ្រឿងថ្មីបាទតាមចិត្តរបស់អតិថិជនបាទចង់បានបែបណាក៏បានដែរគ្រាន់តែប្រាប់អូនមកតាមមួយម៉ាត់មកគឺថាសេរីឲ្យបានដូចចិត្តបាទហើយទូរស័ព្ទនេះគឺ15 Pro Max នេះគឺភ្ញៀវគាត់ចង់បានអេក្រង់ original របស់ Apple បាទអញ្ចឹងបើគាត់ចង់បានអេក្រង់ original របស់ Apple បាទជូនតាមសំណូមពររបស់គាត់គឺអេក្រង់ស៊ីនបាទកោះពីម៉ាស៊ីនតែម្ដងនេះបាទមិនអេក្រង់ថ្មីទេបាទគឺអេក្រង់ original របស់ក្រុមហ៊ុន Apple ចំតែម្ដងបាទដាក់ជូនគាត់ឲ្យស្អាតដូចដើមវិញបាទអញ្ចឹងសមិទ្ធផលដែលយើងបានធ្វើហើយគឺថាឆាច់មកគឺស្អាតចេះវិញហើយបាទឃើញទេបាទមកថ្មីជ្រើងបាទខ្នងអីមិញបែកបាក់អស់ឥឡូវមកភ្លឹងដូចថ្មីវិញបាទអញ្ចឹងចង់បានស្អាតបែបនេះវិញបាទមានទូរស័ព្ទខូចបាក់បែកបញ្ហាបែបណាក៏បានគឺអាចយកមកជួសជុលបានបាទនេះកាមេរ៉ាអីគឺយើងធ្វើតេស្តជូនគាត់ទៅមកស្អាតហើយមុខក្រោយអីមកកំភ្លេអីចឹងទៅសេវាអីចឹងទៅបាទឆែកឆេជូនមកកំភ្លេហើយបានខលហៅឲ្យគាត់បាទឲ្យអតិថិជនមកទទួលយកទូរស័ព្ទគាត់ត្រឡប់ទៅវិញចឹងបើបងប្អូនមានទូរស័ព្ទខូចបាទបែកអេក្រង់បែកខ្នងខូចថ្មខូចស្អីក៏បានដែរបាទឲ្យតែខូចបាទអាចមករកជាងបាននៅផានីសេវាកម្មជួសជុលទូរស័ព្ទបាទសូមអរគុណសូមជម្រាបលា។